វ៉ាន់វឿនបឺតសង្ឃឹមធុនអៀងឡៃលីចំផានមានបែកកភិប4នាក់ទៀតហើយវ៉ាន់វឿនហ្នឹងក៏បានថាហើយ3នាក់ទៀតគឺថាក៏សតតសតតែធ្លាប់ប៉ះតែមានស្នេហ៍មិនចាញ់រៀងខ្លួនកំតែស៊ីសងលើការប្រកួតជាមួយនឹងបរទេសសិនបាទបាទបងប្អូនបងប្អូននេះកីឡាករទូចរ៉ាន់ឬមួយក៏បើសង្ឃឹមជាបៃកភិបដណ្ដើមឡានរបស់ប៊ូស្រងមួយដែរនេះហើយគឺបៃកភិបដណ្ដើមរថយន្តទី2ដែលធ្វើការប្រកួតនៅថ្ងៃទី17ខែឧសភាឆ្នាំ2024នេះហើយគឺកីឡាករធនីងឡៃដែលមានរហ័សនាមថាមនុស្សស្ពាន់លីចម្រើនក៏ជាបៃកភិបដណ្ដើមរថយន្តទី2ស្រងមួយដែរហើយមើលរន្ទះជើងមុខសែនមកគាត់នៅតែស្មើចេះចឹងដដែលបើទោះជាបានចូលលេងក្នុងកម្មវិធីធំដោយសារតែរហ័សនាមគាត់គឺថារន្ទះជើងមុខសែនហើយចាំមើលថាតើការប្រកួតមួយនេះគាត់ធ្វើបានល្អឬមួយក៏យ៉ាងណាដល់ក្តាមបានតែពីដែរកន្លែងតែច្បាស់ការទំបាក់បានបានតែមកទឹកមានអារម្មណ៍យ៉ាងម៉េចសុខសប្បាយចិត្តបងគេដល់កាសយើងគួរក្តាមអាកាសធំធំសម្រាប់យើងធ្លាប់មានពីមុនមកអាកាសមានថាខ្ញុំខ្ញុំស្លប់មានពីមុនតែគាត់ថាដុល្លារនេះអត់ស្លប់ទៅលើទី1ដែលប្រដាប់អត់បានតឹងរឹងបច្ចេកទេសមិនខ្លះបានប្រឹងច្រើនមកស្ទុបហើយយ៉ាងតែតែយ៉ាងប្រហែលប៉ិនប៉ិនអាខ្ញុំចំណងកលាកងគុំខ្មែរ4រូបតែគឺគុំកលាកងហ្នឹងដែរជឿទាំងអស់ជឿទាំងអស់តែមួយណាតឹងតែយ៉ាងគេគឺកាត់ពីគេតឹងទាំងអស់តឹងអស់បើធំអត់ទៅគឺច្រើនមានបរាជ័យអត់ទៅចូលមកលេចម្ដងតើមានចាញ់មានឈ្នះគេទៅសិនមកវគ្គផ្ដាច់គាត់មានឱកាសឡើងដល់វគ្គដូចគាត់គិតថានឹងតាំងតែងទេបើជួបចាស់នឹងខំទាំងលេចម្ដងនេះទៅសិនបើតាំងតែនឹងអស់ពួកគាត់ថាពួកគាត់សិតថាជាប្រភេទកីឡាករល្អវឿនវឿនដឹងពីលក្ខខណ្ឌនៃការប្រកួតដណ្ដើមឡាននេះនៅគាត់ដឹងគាត់ធ្លាប់ដឹងថាធ្វើមិនមិនបានអាចឈានឡើងទៅវគ្គបាច់តារាមបន្តទេដល់ខ្លះខ្លះថាបើយើងអាចប្រកួតដួលដៃគូឆ្លប់លឿនយើងអាចមានលទ្ធភាពឡើងទៅមុនអញ្ចឹងដូចកាលដែលកាន់រឿនប្រកួតដល់ស្វ័យរៀងដែរបាទគិតថាវាជាលក្ខខណ្ឌមួយដ៏ល្អសម្រាប់ពង្រឹងដែរទៅវាជាលក្ខខណ្ឌនិយាយទៅវា50 50ព្រោះថាវាអានេះយើងវាបច្ចេកទេសហើយជាសមត្ថភាពបើយើងមានសមត្ថភាពខ្លាំងយើងអាចចូលរឡាប្រវត្តិមុននឹងយើងមានឱកាសឡើងទៅ 100% ឆ្នាំប៉ុន្តែទាំងខ្ញុំប្រមាណ 100% ថានឹងអាចឈានដល់កាត់យកឡានចូលក្លឹបខ្ញុំ50 50បង
ព្រោះថាយើងអត់ទាន់ដឹងសមត្ថភាពកលាករបរទេសតែកលាករបរទេសជាច្រើនគឺគេយកមកកម្មវិធីធំធំបែបនេះគឺសុទ្ធតែល្អល្អអរគុណមែនទេលើកទី1ដែលសូមបន្តឡានឲ្យអត់លឿនមកបណ្ដាលដល់សម័យថានឹងមានឱកាសខ្លាយជាបច្ចេកទេសដំណើរឡានបាទខ្ញុំអត់ថាមិនសើហានសម័យប៉ុន្មានទេបងព្រោះបច្ចុប្បន្ននេះគឺកលាករ3រូបគាត់កំពុងឡើងជើងចឹងសង្ឃឹមទៅ50 ចង្ការមានអរគុណដល់ក្រុមហ៊ុន Boost Strong ក៏ដូចជាអ្នកគ្រប់គ្រងបាទចុងក្រោយខ្ញុំសូមអរគុណដល់ស្រងអ្នកគាត់បានដល់ឱកាសឲ្យខ្ញុំបានមកពូតតាមឡានសូមអរគុណដល់ Fan Fan ទាំងអស់ដែលគាត់ធ្លាប់តែគ្រប់គ្រងគឺខ្ញុំហើយនឹងកលាករផ្សេងផ្សេងទៀតបដិញ្ញាចិត្តយ៉ាងម៉េចក្នុងថ្ងៃ17នេះបាទខ្ញុំបញ្ញាចិត្តថាខ្ញុំធ្វើម៉េចឲ្យអស់ពីសមត្ថភាពមានទោះបីចាញ់ត្រឡប់ឬចាញ់ធម្មតាយ៉ាងណាក៏ខ្ញុំធ្វើឲ្យអស់ចិត្តពីថាឲ្យបងប្អូនអស់ចិត្តហើយខ្ញុំខ្លួនឯងក៏អស់ចិត្តអរគុណជម្រាបតោះស្ដាប់បើសង្ឃឹមនិយាយពីការប្រកួតរបស់គាត់ជាមួយនឹងវ៉ាន់វឿននេះពេលកន្លងមកគឺចំនួនហ្នឹងហ្នឹងមែនខ្សែក្បាត់វាយមកប្រកួតបានពីប្រកួតបានជុំជុំយូរអូ3ខែទៅរាប់បានដល់ Final ហើយកាលហ្នឹងចាញ់កន្ទុកក៏មិនខ្ចីហ្នឹងចង់ផ្លេចយូរវិញចាញ់កន្ទុកមកបាទទៅតែរាប់ទៅទី2បាទប៉ុន្តែតែចុងក្រោយពេលបន្ទាប់ពីចប់ខ្សែក្បាត់ហ្នឹងនេះជាសងសឹកគាត់បានបន្តវិញផងបាទសងសឹកបានបាទគឺមានឆ្នះសឡប់ដែរគេសងសឹកឆ្នះសឡប់មានឆ្នះបន្ទុកបាទមានឡំខ្លួនមួយទៀតលីចម្រើនបើតាមខ្ញុំសួរលោកគ្រូថេនក៏ធ្លាប់មានប្រវត្តិរឿងជួចចាត់មួយវិញមិនខឹមដែរបងវិញដែរមួយលីចម្រើនមួយចំនួននឹងជា2ដងហើយបាទអត់ដល់ឆ្នះបាត់ទេអត់ឆ្នះទេកាលនោះវាយគីឡូ57ដូចគ្នាដែរបងបាទឆ្នាំណាដែរបងយូរពីឆ្នាំ2013ឬ14ម្ដងបាទបាទហើយនឹង2020ម្ដងដែរសាវ៉ាត់បាទហ្នឹងដូចខ្ញុំបញ្ជាក់ចឹងបងប្អូនខ្លះគាត់ឃើញពេកភាព4រូបមកគឺចាអូយវាយរៀបឡានដាក់ឡានឲ្យសង្ឃឹមស្រស់ស្រស់ហ្មងប៉ុន្តែដូចបានបញ្ជាក់ប្រវត្តិខាងដើមចឹងបាទដូចសង្ឃឹមនេះចាញ់ច្រើននឹងគេផងបាទខ្ញុំយល់ណោដែរឈ្នះច្រើនវាឈ្នះ9មួយណាបាទដូចវិញខ្ញុំលៀមដល់ដែរឈ្នះគាត់ផងបាទប៉ុន្តែបើយើងងាកមកកាន់បច្ចុប្បន្នភាពនេះគឺ2024ឯងបងគិតថាបងរៀងគេដូចរៀងលើជាងគេអត់បងហើយបងចាក់ស្ដែងបាទសម្រាប់ខ្ញុំឲ្យតម្លៃទៅលើសមត្ថភាពដៃគូខ្ញុំគាត់ខ្លាំងដូចគ្នាបាទបាទថាມັນយើងនិយាយថាមិនខ្ញុំលើគេឬក៏មិនគេលើខ្ញុំគឺបាក់បែកគ្នាបាទថាមានកលក៏វាមានពេលវាយឈ្នះនិងពេលវាយចាញ់ទៅខ្ញុំទៅគេដូចខ្ញុំប៉ះអ្នកខ្លាំងយើងពិបាកប៉ះអ្នកអន់គឺយើងឈ្នះហ្នឹងណាបងតែថាបើ credit សុខផ្លែ57អត់មានណាលើពួកគាត់ទេបាទរួមនឹងខ្ញុំផងដែរអញ្ចឹងតែប៉ុណ្ណឹងពួកទៅវាបាក់ផែបាក់ឥឡូវនិយាយដល់ចំណុចនេះបងប្អូនតែងតែរំពឹងថាសង្ឃឹមគឺអាចមានការប្រកួតប្រជែងណាមួយមួយពេជ្រមិនសិតបើថាការប្រកួតនេះមិនមានពេជ្រមិនសិតចូលមួយទៀតអាចថារៀងឆ្កាញ់ជាងនឹងបងបាទខ្ញុំ57ដូចខ្ញុំនិយាយពីដំបូង57ណាទេក៏បានបាទបាទនិយាយទៅយើងចាញ់និយាយស្ញាវិជាកលាតែបបាកាន់តែខ្លាំងកាន់តែល្អតែរូបមន្តពេលនេះបងៗមានច្បាស់ខ្លួនឯងថារូបមន្តវាមានលក្ខណៈបែបណាខ្លះពេលខ្លះយើងឈ្នះមិនប្រកាសថាយើងបានឡាននេះព្រោះរូបមន្តវាត្រូវឆ្លងកាត់មតនៈពីតនៈទៀតតាមឡាននេះរូបមន្តយើងដឹងខ្លះគាត់ថាយើងវាអត់ពាន់ប្រកាស 100% ក៏ទៅជាក់ស្ដែងគេធ្វើសន្សឹកសាស្ត្រណាមកប្រាប់ថារូបអានេះបើតាមខ្ញុំដឹងខ្លះទី1គឺយើងឈ្នះសិនឈ្នះហើយគេគិតរឿងសន្លប់ទៀតកាលណាយើងវាយដៃគូសន្លប់កាន់តែលឿនគឺយើងមានភាគរយកាន់តែច្រើនបាទហើយទី2គឺគិតវ៉ូតទៀតពាក់ព័ន្ធទៅនឹងប្រជាប្រិយភាពហ្នឹង
ហើយតែប៉ុតទឹកបងខំរយៈពេលហ្នឹងវាយមិនសូវចប់ទឹកវាយតែកន្លះទឹកមួយទឹកហ្នឹងបាទវាចប់ទឹកកំវ៉ាប៉ុន្តែបងមួយទៀតខ្ញុំខ្ញុំលឺវិខាងបងអ្នករៀបចំកម្មវិធីគាត់ថាដាក់ពេលកាហ្វេមកលោកនេះរឹងរឹងហើយល្អល្អអាភិជនគាត់ថាអាចនៅខ្មែរយើងមានភាពរយចាញ់ទៀតបងបាទបាទអាស្រ័យទៅលើសំណាងក្នុងការចាប់ឆ្នោតដែរមិនអញ្ចឹងបងឥឡូវបើគេគិតរឿងសន្លប់ណែបងគិតថាបើបងវាយមុនគេទៅយកអត់បានមើលគេបងគិតថាយកឈ្នះទៅបន្ទុកសិនទេឬក៏យើងយើងពងភ្លាមគឺវាយសន្លប់ដើម្បីឲ្យបានក្រេឌីតយកមកបាទនិយាយទៅគ្មានសម្រាប់ទាំងខ្ញុំទាំងគេតាឡើងប្រកួតឲ្យគ្មានចង់ថាអារម្មណ៍ហ្នឹងវាយយកឈ្នះបន្ទុកគឺគ្មានទេបាទអ្វីដែលវាយបានអ្វីដែលផ្ដាច់បានមិនផ្ដាច់តែសុខថាយើងផ្ដាច់បានអត់បាទព្រោះវាកាឡាកូនគឺសិតតែបកខាត់ដូចគ្នាគេមានសម្រាប់ដូចគ្នាតែប៉ុណ្ណេះបាទបើសិនជាយើងដៃគូឆ្លាតមិនដឹងតែដៃគូក៏ឬក៏យើងផ្ដាច់អាហ្នឹងដៃមួយជើងម្នាក់វាខូចដូចតែគ្នានឹងតែប៉ុណ្ណេះបាទបាទខ្ញុំអត់មានទេមានតែសូមបងប្អូនជួយគ្រប់គ្រងនឹងបោះឆ្នោតឲ្យខ្ញុំអស្ចារ្យស្អាតបាទអូខេបាទស្រឡាញ់កីឡាករណាបោះឆ្នោតឲ្យកីឡាករនឹងបាទក្រៅពីខ្ញុំព្រោះសិស្សកីឡាករខ្មែរអូខេឥឡូវសូមបញ្ជាក់ក្នុងវីដេអូនេះប្រាប់បងប្អូនថាការប្រកួតដណ្ដើមឡានទី5របស់អ៊ូស្រងនេះគឺធ្វើឡើងនៅថ្ងៃទី17ខែសីហាឆ្នាំ2024បងប្អូនអាចមកទស្សនានៅ Start Olympic ហ្នឹងហើយអរគុណច្រើនជួយពោជោគជ័យសង្ឃឹមអរគុណច្រើនបាទដឹងរូបមុនការប្រកួតរបស់គេនឹងដឹងរូបមុនហ្នឹងដឹងរូបមុនហ្នឹងរូបមុនបែបណាជួយតអរគុណរូបមុនបើសិនជាយើងទទួលបរទេសសន្លប់លឿនយើងនឹងមានឱកាសឡើងយើងនៅស្វ័យសម្ពាត់តែបើយើងត្រឹមស្ងាត់បន្តុកគឺយើងពឹងលើបងប្អូនជួយគាំទ្រទៀតអាចមើលនរណាដឹងមើលនរណាដឹងថាគេនឹងចេញឲ្យឲ្យពូននៅកន្លែងបោះឆ្នោតឡើងនេះលើ page boost strong បាទបងអូខេអាចដឹងសមាជិកកីឡាករបរទេស3-4រូបផ្សេងទៀតនៅបងនៅតែខ្ញុំនឹកមិញអ្នករៀបគាត់ប្រាប់ខ្ញុំថាមិនស្រួលកាលាក៏ខ្វែងធ្លាក់នឹង4ក៏មិនដឹងអានេះគាត់ក៏ប្រាប់ខ្ញុំផ្ទាល់ប៉ុន្តែយើងក៏គាត់ថាប្រឹងអស់ពីសមត្ថភាពថាអាចធ្វើបានល្អប៉ុណ្ណាតែដឹងថាអ្នកដែលគេយកមកនឹងល្អហើយគេជឿថាអាចនឹងធ្វើយើងទាំង4នៅប្របាហើយសម្រាប់អ៊ីឡៃដាក់ក្តីរំពឹងបែបណាដែរហើយពេញចិត្តនឹងរូបមុនគេដាក់មិញហ្នឹងព្រោះដាក់កាលាក៏បោះទេ4រូបផ្សេងឲ្យយើងប្រកួតកាលមុនគេចេញ poster ភ្លាមមកចេញ poster ឲ្យយើងវាយតែម្ដងតែឥឡូវនេះគឺដូចជាឡើងទៅចាប់ឆ្នោតសម្រាប់ឲ្យឡាយពេញចិត្តនៅរូបមុនបែបហ្នឹងហើយបងខ្ញុំពេញចិត្តរូបមុនចាប់ឆ្នោតច្រើនជាងមានថាប៉ះណាវាយនឹងទោះបីជាខ្លាំងឬខ្សោយក៏ដោយបាទអានេះឲ្យថាទីសងលើសំណាងណាស់ហ្នឹងបាទអីនិយាយពីសមត្ថភាពឡាយសម្រាប់បច្ចុប្បន្នមករយៈក្រោយគឺមិនសូវបានប្រកួតឬណាអត់សូវបានបងហេតុអីអីជារឿងតោះខ្លួនតោះខ្លួនបងតែយ៉ាងណាដឹងប្រហែលខែដែលត្រៀមការប្រកួតដណ្ដើមឡានក្នុងមួយខែមុនហើយមួយខែក្រោយបុកហាត់បែបណាដែរមិនគឺយើងការបុកហាត់យើងគឺពេញពេញការប្រកួតថ្ងៃណាជួបប្រាប់បងប្អូនយើងទីនោះគាត់ថ្ងៃទី17ខែខែហ្នឹងហ្មងបាទយ៉ាក្តៅក្តៅនៅណាហ្នឹងនៅដែលហុកកីឡាឋានជាតិអូឡ িম্প ិកយើងយ៉ាអូកន្លែងទលាយហ៎បាទគ្លៀតរកានេះគឺបងប្អូនអាចមកទស្សនានៅអូឡ িম্প ិកបានថ្ងៃទី17ឯងឡៃមានអីនិយាយហើយក៏និយាយបានណាទៅកាន់ប៊ូសងសម្រាប់ឱកាសដណ្ដើមឡានលើកទី1គីឡូ57ហើយមានពាក្យថាអរគុណដល់បងប្អូនដែលតែងជួយជួយគ្រប់គ្រងខ្ញុំបាទហើយនឹងជាផ្សេងគឺក្រុមហ៊ុនប៊ូសត្រងដែលផ្ដល់ការខ្ញុំបានឡៃកម្មវិធីដល់ធំមួយអូខេអរគុណច្រើនខ្ញុំថានឹងបានមួយយកទៅផ្ទះវិញជាមួយគុណកូនបាទគុណ